សួស្តីបងប្អូនទាំងគ្នាថ្ងៃនេះដែរយើងដំញ៉ាំបាយបងប្អូនអើយទៅការព្រឹកទូល្ងាចឥឡូវយើងដល់មកបាយបងប្អូនហើយបាយបារគិតពីអនាគតក៏ដែរអនាគតឡើងច្បុកច្បល់វល់វែថ្ងៃនេះយើងមានខបាទមានខមានអានេះខាងស៊ុបអីនេះបងប្អូនស្គាល់ទេស៊ុបថៃស៊ុបថៃមានកូនមើលស៊ុបថៃមានតាហ៊ូមានថៃមានទីខ្លះផាត់ថៃហើយយើងមានទឹកភាសាកម្ពុជា បាទបងប្អូនទាំងគ្នាអូយជីវិតម្នាក់ញ៉ាំញ៉ៃចុយម៉ៃអើយធ្វើការទាំងព្រឹកទល់ល្ងាចឥឡូវម៉ោង9ម៉ោង10ទៅបានបាយឥឡូវម៉ោងប៉ុន្មានបងប្អូនមើល ធនាគារហ្នឹងមានពីរ ម៉ោង10បានបានបាយបងប្អូនអើយទាំងព្រឹកទល់ល្ងាចមានសល់ដែរសល់ដែរខ្លួនបងប្អូនដឹងថ្ងៃណាមានគេប្រាំងយូរទៅកាន់ពាក់គេចេះរងថ្ងៃសល់តែគេណាបងប្អូននិយាយទៅ2026បងប្អូនលោកគ្នាហើយប្រឹងរស់ណាស់ហើយចៃរិះថាមមិនសល់តែចឹងតែអត់សល់ទេ ព្រោះជីវិតយើងនៅនេះយើងម្នាក់ម្នាក់ត្រូវការលុយត្រូវការឡានត្រូវការផ្ទះនិយាយទៅយើងត្រូវតែមានក្តីសម័យបងប្អូនទាំងអស់គ្នាអរគុណបងប្អូនទាំងអស់គ្នាដែលតាមដានទស្សនាអរគុណច្រើនជួបគ្នានៅវីដេអូក្រោយចង់និយាយថាស្រឡាញ់អ្នកទាំងអស់គ្នាអរគុណច្រើនមែនទែន។